ធ្វើសិនអូអាបងបាននំច្រើនម្ល៉េះអើមើលសួរថាបានឆៅឡាបាននំមកពីណាអត់ទាន់ឲ្យញ៉ាំឯងបានឆៅឡាម៉ៃឲ្យឈរស្ពះម៉ៃឆៅឡាអូហូរំមួយសិនតាក់ទីទីងតាក់ទីទីងតាក់ទីទីឆៅមករំមួយសិនមិនថាឲ្យញ៉ាំអញ្ចឹងអត់ទាន់ឲ្យញ៉ាំឯងលេងអូទៅចាំទៅណែបុយអាបាននេះទៅបុយជូឡាគេយកមកឲ្យតែឯងចូលណាអត់ឲ្យញ៉ាំអត់ឲ្យជូឡាញ៉ាំឯងអូអត់ឲ្យជូឡាញ៉ាំឯងអង្គុយអត់ឲ្យជូឡាញ៉ាំខាងអង្គុយសិនមើលគេនិយាយមកជូឡាហ្នឹងអត់ឲ្យញ៉ាំឯងអត់ឲ្យញ៉ាំអូអត់ញ៉ាំទេជូឡាចង់ញ៉ាំទេអាធំនេះឃ្លានជាងគេមកនេះអាបោះចាំញ៉ាំមកកូនណាម៉ៃបោកឲ្យពីខំទាំងសបកចឹងកូនមកគួយអឺងំមកទៅជាប់ទៅជាប់ទៅបោកអានេះកូនឯងគួយកាន់មកជូឡាម៉ៃបោកឲ្យជិះបែបទៅជាប់សបកកូនអឺដឹងហើយម៉ៃមានយករបស់កូនណាno no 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 ញ៉ាំនៅមកអត់អត់មានញ៉ាំប្រសាទេអត់មានញ៉ាំតែស្នូឯណាគេញ៉ាំតែស្នូអញ្ចឹងអញ្ចឹងបានអាណាស៊ីបងឯងស៊ីតែស្នូនៅណាជូឡាណាកូននេះអឺគួយនេះអឺញ៉ាំនៅមកអត nhằm được chi hả nhằm được gì ra hả bỏ chênh mình off bỏ chào này nhằm khui bật khôi mình sẽ bỏ chênh ពេលទៅជូឡាញ៉ាំកុំឲ្យប្រឡាក់ដៃកុំរើសនំឡើងធ្លាក់នំហើយមើលបោះចោលចឹងហ៎ដូរឯងយកនេះមកនេះម៉ៃបោកឲ្យណែកាន់គួយណែមិញញ៉ាំអស់បាននេះពុយយករបស់គេទៅមិញញ៉ាំអត់